ច្រើនពោញោមពុទ្ធបរិស័ទអ សូម រគ្នា ចិត្តពុកម៉ែបងប្អូនជួយ like ជួយ share ម្នាក់មួយបងប្អូនជួយ share ម្នាក់មួយអាខាងស្ដាំដៃយើងណាហើយបងប្អូនយើងនៅក្រៅស្រុកក្នុងស្រុកគឺវីដេអូនេះបងប្អូនជួយ like ជួយ share ម្នាក់មួយណា សទ្ធាជ្រះថ្លារបស់អឺលោកគ្រូមុំច័ន្ទរតនៈព្រមទាំងញាតិពធទាំងអស់ណាគឺតែងតែមកទិញនៅកន្លែងនេះឯងតែងតែមកទិញកន្លែងនេះឥឡូវនេះឲ្យបងក៏រៀបចំឲ្យហើយឲ្យ កុំបណ្ បោកសាក ដាញពេក ណាមើលថាវាអាចដំណើរការទៅបានអត់ហើយជាពិសេសគឺតែតែទិញមកមកទិញកន្លែងនេះឯងហើយលោកគ្រូតែតែជួរួមឧបត្ថម្ភទៅថ្ងៃមុនបានឆាតដល់លោកគ្រូថាខាងលើភ្នំយើងគឺត្រូវការអង្គុយអញ្ចឹងឥឡូវលោកគ្រូបានរៀបចំណាបានជាថវិកាចូលកន្លែងជាងតែម្ដងហើយយើងនេះគាត់តែមកយកទៅញោមប៉ុណ្ណាអញ្ចឹងក៏អរគុណដល់លោកគ្រូច្រើនណាគ្រូមុំច័ន្ទវឌ្ឍនៈនៅខាងក្រុងបាត់ដំបង ហើយព្រមទាំងញាតិពធណាសិស្សគុណទាំងអស់ដែលតែងតែចូលរួមអពុយសូឡានេះជូនដល់វរៈកងទ័ពហើយសូមជូនបុណ្យណាជូនកុសលដល់លោកគ្រូណាស្មើស្មើគ្នាណាអនុមោទនី ជួយ like ជួយ share ផងជួយ follow អញ្ចឹងថ្ងៃនេះអាត្មាបានមកលេងដល់កន្លែងចាក់សាក់របស់បងសែមណាបញ្ជាក់ណាសែមវីអាមិនសែមវីហ្គោឯណា សែមវីហ្គោសែមវីឡុក សែមវីឡុកអញ្ចឹងហើយញាតិញោមណាអញ្ចឹងឃើញវីដេអូនេះហើយជួយ share ហើយបើសិនជាវីដេអូនេះផ្ទុះដល់ 100K បងចាំបានអី កណាចង់បានបាល់ពីរគ្រាប់ឲ្យកូនក្មួយលេងកន្លែងពិសិដ្ឋ អូអញ្ចឹង បាល់ទាត់ ណាលឺថាបង្កើតអីគេក្រុម អឺកំពុងតែធ្វើ photo ចង់បានតារាងបាល់លើ photo បានហើយ ឥឡូវខ្វះបាល់ណា បាល់ បាល់ពីរគ្រាប់ តែតែតាមក្នុងគាត់ថាគាត់ឧបត្ថម្ភអាវមួយឈុត មួយមួយឈុតឬក៏មួយក្រុម មកមួយក្រុម មួយក្រុមតែម្ដងអូអញ្ចឹងឥឡូវកន្លែងលេងយើងមានហើយណា មានហើយ ហើយអាវក្រុមក៏មានអ្នកឧបត្ថម្ភដែរ ហ្នឹង អញ្ចឹងខ្វះបាល់ បាល់បាល់ បាល់ប៉ុន្មានពីរ ពីរ អញ្ចឹងញាតិញោមជួយ share ពិសេសឲ្យបាន 100K លងនឹងអឺប្រកេនបាល់ពីរគ្រាប់ឲ្យកូនក្មួយ ឥឡូវបើបាន 100K ឲ្យ5ឡើយ OK លោក OK សំខាន់បានអត់ ជួយ share បងប្អូន ទេដឹងបណ្ដាបរៀនមកអាមេរិកថ្មីថ្មីមានដុល្លារអើបរៀនឡើយបងទេ ចូលលោកអត់ទេលោកទូរត់ទៅឲ្យតែមកពីអាមេរិក សៀប ចេះតែមានអើ អត់មានអលង្ការនេះ បើខ្ញុំសប្បាយ លបងអើយលបងកម្មវិធីអីគេប្រសង់សិតតែល្បីល្បីជួបជុំច្រើន ញោមអើយបានឃើញវីដេអូនេះអ្នកលក់មាសលក់ពេជ្រតាមផ្សារយាយតាអ្នករត់ម៉ូតូឌុបញោមអើយជួយសៀមួយម៉ូថ្ងៃនេះមិនងាយមានទេញោមបានវត្តមានព្រះមន្ត្រីសង្ឃស្រុកពនិតព្រះព្រមទាំងព្រះអង្គគ្រូនៅក្រុងប៉ោយប៉ែតនឹងការការវត្តឲ្យញោមអើយបានមកបុណ្យស្លាកភឿនទី28ទី29មានប្រសង់102អង្គបានចប់បរិបូរណ៍តាមប៉ុណ្ណេះឯងណាញោមសូមអនុមោទនាញោមអើយជួយចុចសៀចែករំលែកឲ្យបានដឹងដំណឹងផងខ្លាចស្អែកទី30នៅមានញោមនៅតែចូលបុណ្យទេ share ផង គុំច្រើនហើយ វិញ